តិកម្មនានាបានចាប់ផ្ដើមធ្លាក់មកជាថ្មីទៀតបន្ទាប់ពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកាលពីថ្ងៃសៅរ៍បានប្រកាសលទ្ធផលបណ្ដោះអាសន្នដែលបង្ហាញថាគណបក្សប្រជាជនកម្ពុជាទទួលបានសំឡេងច្រើនលើសលប់ដែលអាចឈានទៅគ្រប់គ្រងអាសនៈទាំងអស់នៃរដ្ឋសភាតែលទ្ធផលនេះត្រូវបានក្រុមប្រឹក្សាខ្មែរនៅក្រៅប្រទេសចាត់ទុកថាជាការបោះឆ្នោតមិនស្របតាមលទ្ធិប្រជាធិបតេយ្យគណៈលោកសំរៀងស៊ីបានហៅលទ្ធផលនេះថាជាល្បិចរបស់គណបក្សប្រជាជនកម្ពុជាប៉ុន្តែទន្ទឹមគ្នានោះគណៈបកកណ្ដាលអំណាចនៃប្រទេសជប៉ុនបានអបអរជ័យជំនះរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាថ្មីទៀតសូមស្ដាប់អឹងប៊ុនថនតាមរយៈសេចក្តីថ្លែងការណ៍រួមចំថ្ងៃចេញលទ្ធផលបណ្ដោះអាសន្នក្រុមប្រឹក្សាខ្មែរនៅឯប្រទេសបារាំងអឺរ៉ុបអូស្ត្រាលីនិងអាមេរិកជាដើមដែលថាតំណាងឲ្យ17វត្តនិងសមាគមបានបដិសេធមិនទទួលស្គាល់ការបោះឆ្នោតនៅកម្ពុជាអាណត្តិទី6នេះទេនៅក្នុងសេចក្តីថ្លែងការណ៍រួមដែលនាំមុខដោយមានព្រះហស្តលេខារបស់ព្រះសង្ឃប៊ុតប៊ុនតិញបានប្រកាសធ្វើមុខភាពទាំងការបោះឆ្នោតលទ្ធផលបោះឆ្នោតនិងគម្រោងបង្កើតរដ្ឋាភិបាលថ្មីដោយឯកបកនេះភ្លាមៗក្រោយពីការប្រកាសលទ្ធផលបណ្ដោះអាសន្នបង្ហាញថាគណៈបកប្រជាជនកម្ពុជាឈ្នះឆ្នោតលើសលប់ដែលអាចឈានទៅគ្រប់គ្រងអាសនៈទាំងអស់នៃរដ្ឋសភានោះលោកសំរង្ស៊ីបានសរសេរនៅលើទំព័រ Facebook របស់លោកថាលទ្ធផលនេះគឺជាល្បិចរបស់គណៈបកប្រជាជនកម្ពុជាបើតាមលោកសំរង្ស៊ីប្រសិនបើមានវត្តមានអតីតគណៈបកសង្គ្រោះជាតិចូលរួមនោះលទ្ធផលបោះឆ្នោតនឹងមិនធ្វើឲ្យគណៈបកប្រជាជនកម្ពុជាមានសម្លេងដ៏ច្រើនបែបនេះនោះឡើយក៏ប៉ុន្តែតាមរយៈលទ្ធផលបោះឆ្នោតនេះលោកហ៊ុនសែនបានប្រកាសបដិញ្ញាចិត្តនៅលើទំព័រ Facebook របស់លោកកាលពីព្រឹកថ្ងៃសៅរ៍ថាលោកនឹងមិនធ្វើឲ្យប្រជាប្រដ្ឋខកបំណងឡើយហើយថាច្បាស់ណាស់គឺកម្ពុជាត្រូវការសុខសន្តិភាពយូរអង្វែងដើម្បីមានពេលវេលាគ្រប់គ្រាន់ក្នុងការអភិវឌ្ឍប្រទេសឲ្យរីកចម្រើនជាមួយគ្នានេះ Facebook របស់លោកហ៊ុនសែនក៏បានផ្សាយថាមន្ត្រីគណៈបកកណ្ដាលអំណាចនៃប្រទេសជប៉ុនបានយកលិខិតអបអរជ័យជំនះរបស់គណៈបកប្រជាជនកម្ពុជានៅពេលនេះមកជូនលោកហ៊ុនសែនដោយផ្ទាល់ដៃកាលពីថ្ងៃ10ខែសីហាយ៉ាងណាក៏ដោយការប្រកាសអបអររបស់គណៈបកកណ្ដាលអំណាចនៃប្រទេសជប៉ុនផ្ទុយគ្នាទៅនឹងជំហររបស់រដ្ឋាភិបាលប្រទេសជប៉ុនដែលបានប្រកាសនៅពេលថ្មីៗនេះដោយសម្ដែងការខកចិត្តចំពោះការបោះឆ្នោតនៅកម្ពុជាដែលដូចគ្នានឹងជំហររបស់សម្ព័ន្ធមិត្តរបស់ជប៉ុននោះដែរសម្ព័ន្ធមិត្តរបស់ជប៉ុនដែលរួមមានសហរដ្ឋអាមេរិកសហភាពអឺរ៉ុបបារាំងអង់គ្លេសអូស្ត្រាលីនិងនូវែលសេឡង់ជាដើមផ្ទុយពីប្រទេសលោកស្រីទាំងអស់នេះប្រទេសចិនវៀតណាមឡាវថៃនិងប្រទេសឥណ្ឌាជាដើមបានប្រកាសគាំទ្រការបោះឆ្នោតនៅកម្ពុជានាអាណត្តិនេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកូជបបានប្រកាសលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតតាមការគ្រោងទុកកាលពីថ្ងៃសៅរ៍មុននឹងចេញផ្សាយលទ្ធផលផ្លូវការនៅថ្ងៃទី15ខែសីហាសប្តាហ៍នេះជាណាក៏ដោយការប្រកាសលទ្ធផលផ្លូវការអាចត្រូវពន្យារពេលបើមានបណ្ដឹងតវ៉ាច្រើនចំពោះលទ្ធផលបណ្ដោះអាសន្នដែលទើបតែប្រកាសនេះបើតាមការគូបញ្ជាក់ពីលោកដឹមសវណ្ណរំសមាជិកនិងជាអ្នកនាំពាក្យកូជបសូមស្ដាប់អឹមរចនាប្រសិនបើមានបណ្ដឹងតវ៉ាចំពោះលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតកូជបចាំបាច់ត្រូវដោះស្រាយបណ្ដឹងទាំងអស់នោះជាមុនសិនមុននឹងអាចប្រកាសលទ្ធផលផ្លូវការនៃការបោះឆ្នោតបានលោកដឹមសវណ្ណរំអ្នកនាំពាក្យកូជបបានពន្យល់ប្រាប់វិទ្យុប្រាំអន្តរជាតិយ៉ាងដូចនេះមួយថ្ងៃក្រោយពេលដែលកូជបប្រកាសលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតជាតិជាលទ្ធផលដែលរហូតមកទល់ពេលនេះមានគណៈបកយ៉ាងហោចណាស់4ហើយដែលចេញមុខមកប្រកាសមិនទទួលស្គាល់គណៈបកទាំង4នោះរួមមានគណៈបកយុវជនកម្ពុជាទទួលបានសម្លេងឆ្នោតជាង 30,000 សម្លេងគណៈបកខ្មែរជប់ក្រទទួលបានសម្លេងឆ្នោតជាង 50,000 សម្លេងគណៈបកខ្មែរអភិវឌ្ឍសេដ្ឋកិច្ចទទួលបានជាង 20,000 សម្លេងនិងគណៈបករស្មីខេមរាទទួលបានជាង 4,000 សម្លេងយ៉ាងណាក៏ដោយនៅក្នុងចំណោមគណៈបកទាំង4នេះមានតែគណៈបកយុវជនកម្ពុជាមួយប៉ុណ្ណោះដែលមានបំណងដាក់ពាក្យបណ្ដឹងតវ៉ាទៅកាន់កូ
យោបល់ដើម្បីឲ្យស្ថាប័នរៀបចំការបោះឆ្នោតមួយនេះរាប់សន្លឹកឆ្នោតឡើងវិញលោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាបានថ្លែងប្រាប់វិទ្យុបរិអន្តរជាតិថាលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតដែលកោជោបល់ទើបតែចេញផ្សាយនេះមិនត្រឹមត្រូវសម្រាប់គណៈបកយុវជនកម្ពុជាទេបើតាមប្រធានគណៈបកវ័យក្មេងរូបនេះដដែលចំនួនសម្លេងគាំទ្រដែលគណៈបកលោកទទួលបានពិតប្រាកដគឺមានចំនួន 39,417 សម្លេងខណៈលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតបង្ហាញថាគណៈបកយុវជនកម្ពុជាទទួលបានសម្លេងគាំទ្រតែ 39,333 សម្លេងប៉ុណ្ណោះលោកពេជ្រស្រស់អះអាងថាខ្លួននឹងដាក់ពាក្យបណ្ដឹងតវ៉ាទៅកាន់កោជោបដើម្បីស្វែងរកសម្លេងឆ្នោតជាង100សម្លេងដែលបាត់ទៅនេះនៅថ្ងៃច័ន្ទទី13ខែសីហាជុំវិញការដាក់ពាក្យបណ្ដឹងតវ៉ាចំពោះលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតនេះដែរលោកដឹមសវណ្ណារំបានបញ្ជាក់ប្រាប់វិទ្យុបរាំងថាកោជោបនឹងដោះស្រាយទៅតាមករណីជាក់ស្ដែងក្នុងករណីមានបណ្ដឹងតវ៉ាច្រើនកោជោបអាចនឹងត្រូវពន្យាពេលប្រកាសលទ្ធផលផ្លូវការនៃការបោះឆ្នោតដើម្បីដោះស្រាយពាក្យបណ្ដឹងឲ្យចប់សព្វគ្រប់សិនប៉ុន្តែប្រសិនបើគ្មានបណ្ដឹងច្រើនណាស់ណាទេការប្រកាសលទ្ធផលផ្លូវការនៃការបោះឆ្នោតនឹងត្រូវធ្វើឡើងនៅថ្ងៃទី15ខែសីហាតាមការគ្រោងទុកដដែលគណៈបកធម្មាធិបតីបានដាក់លិខិតមួយទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី6ខែសីហាដើម្បីស្នើឲ្យប្រធានគណៈបកទាំង19ដែលទំនងជាមិនមានអាសនៈក្នុងសភាបានធ្វើជាអ្នកសង្កេតការពេលសភាអនុម័តច្បាប់ដែលប៉ះពាល់ដល់ផលប្រយោជន៍ជាតិដើម្បីដាក់ជូនព្រឹទ្ធសភាពិចារណានិងសម្រេចតាមក្រោយលោកស្រីផូពលតិតៃសាវថៃជាម្ចាស់សំណើបានបញ្ជាក់បន្ថែមថាការស្នើឲ្យគណៈបកដែលមិនមានអាសនៈចូលរួមសង្កេតការក្នុងសភាក៏ដើម្បីកុំឲ្យអន្តរជាតិដាក់ទណ្ឌកម្មផងដែរសូមស្ដាប់ការលើកឡើងរបស់លោកស្រីពលតិតៃសាវថៃកាលពីម្សិលមិញខ្ញុំធ្វើនេះគឺដើម្បីប្រយោជន៍ជាតិទាំងមូលទី1គណៈបកអតីតសង្គ្រោះជាតិហ្នឹងគាត់កំពុងតែធ្វើភ្យុះធ្វើភ្លៀងឲ្យអន្តរជាតិបដិសេធនៅរដ្ឋាភិបាលថ្មីហ្នឹងហើយជាពិសេសគឺបើសិនជាយើងមិនរៀបចំឲ្យស្រួលទេឆ្នាំបាយរបស់កម្មករត្រូវបែកមុនគេតែម្ដងពីព្រោះគេទៀតសេដ្ឋកិច្ចយើងអញ្ចឹងហើយយើងកំណត់របស់ខ្ញុំផ្ទាល់គណៈបកយើងបានសម្រេចចិត្តជាអតិថិជនហើយយើងប្រជុំពិសារគ្នាហើយយើងដាក់ពាក្យស្នើសុំហ្នឹងក៏មិនចាក់ថាខាងភាគីម្ខាងគេយល់ព្រមដែរប៉ុន្តែនេះជាអូដំកតិរបស់ខាងគណៈបកព័ត៌មានសុខាយព្រោះយើងគិតអំពីការលំបាករបស់ប្រទេសជាតិមួយទាំងមូលដូចខ្ញុំជំរាបអញ្ចឹងគប់ស្កាត់ការដែលធ្វើតនកម្មសេដ្ឋកិច្ចរបស់សហគមន៍អឺរ៉ុបឬក៏ប្រទេសលោកខាងលិចនឹងអានឹងជារឿងទី1រឿងទី2យើងធ្វើនេះដើម្បីឲ្យមានអឯកភាពជាតិមួយគ្រប់និន្នាការនយោបាយឲ្យផ្លាយទៅជាដូចខ្ញុំសរសេរក្នុងលិខិតអញ្ចឹងយើងអត់មានប្រើពាក្យគណៈបកប្រឆាំងទៀតទេគឺយើងចង់ឲ្យមានអឯកភាពជាតិមួយពីព្រោះយើងត្រូវរៀបចំប្រព័ន្ធមួយមានតែគណៈអត់មានគណៈបកប្រឆាំងដូចពីមុនទៀតទេប្រឆាំងដើម្បីកេងចំណេញនយោបាយធ្វើឲ្យប្រទេសជួបកលយុគអញ្ចឹងហើយបានជាយើងជាពិសេសគឺគ្នាខ្ញុំផ្ទាល់ព្រមទាំងគណៈបកធម្មនិកាយនឹងជួយបានពិភាក្សាពីច្រើនលើកចំសារឲ្យដើម្បីរៀបចំការស្នើសុំនឹងដើម្បីជួយឲ្យប្រទេសនេះមិនមានគណៈបកប្រឆាំងមែនតែមានគណៈបកដៃស្ដាំដៃស្ដាំគឺមានន័យថាគណៈបកកណាចនិងគណៈបកដៃឆ្វេងគឺគណៈបកក្រៅរដ្ឋាភិបាលយើងក្តីទាំងពីរណា
សម្រាប់ជួយជំរុញនៅបុគ្គលជាតិទាំងមូលទៅទទួលខុសត្រូវនៃបុគ្គលជាតិទាំងមូលនយោបាយអត់មានអង្គុយទំនេរហើយទិញទៀងគេហើយអត់ធ្វើអីយ៉ាងទេសហព័ន្ធកីឡាបាល់ទាត់កម្ពុជាបានសម្រេចតែងតាំងកីឡាករបាល់ទាត់លំដាប់ពិភពលោករបស់ជប៉ុនគឺលោកកៃសុគិហុងដាធ្វើជាគ្រូបង្វឹកថ្មីរបស់ក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាកៃសុគិហុងដាបានបង្ហាញខ្លួនជាផ្លូវការនៅក្នុងសន្និសីទកាសែតដែលរៀបចំឡើងដោយសហព័ន្ធកីឡាបាល់ទាត់កម្ពុជាកាលពីម្សិលមិញសហព័ន្ធកីឡាបាល់ទាត់កម្ពុជាបានបញ្ជាក់ថាកីឡាករហុងដាមកធ្វើជាគ្រូបង្វឹកថ្មីក្រុមជម្រើសជាតិកម្ពុជានេះគឺដោយស្ម័គ្រចិត្តមិនយកប្រាក់ខែនោះឡើយសូមស្ដាប់វ៉ាន់សុគន្ធាប្រធានសហព័ន្ធកីឡាបាល់ទាត់កម្ពុជាលោកសៅសខាបានបង្ហាញការរីករាយយ៉ាងខ្លាំងចំពោះវត្តមានរបស់កីឡាករកេសុគេហុងដាដែលបានសុខចិត្តមកបង្ហាត់ដល់ក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាដោយមិនយកកម្រៃបែបនេះតែទោះជាយ៉ាងនេះក្តីលោកសៅសខាក៏អះអាងដែរថាសហព័ន្ធកីឡាបាល់ទាត់កម្ពុជានឹងធានារ៉ាប់រងរាល់ការចំណាយលើការធ្វើដំណើរការស្នាក់នៅនិងការធ្វើកិច្ចការនានានៅក្នុងប្រទេសកម្ពុជារបស់គ្រូបង្វឹកថ្មីសញ្ជាតិជប៉ុនរូនីសម្រាប់លោកសៅសខាវត្តមានរបស់កេសុគេហុងដាពេលនេះវានឹងចូលរួមចំណែកគ្រប់គ្រងនិងជួយក្នុងការអភិវឌ្ឍវិស័យបាល់ទាត់នៅក្នុងប្រទេសកម្ពុជាចំណែកកេសុគេហុងដាវិញតាមរយៈអ្នកបកប្រែបានលើកឡើងថាក្តីបំណងចង់ជួយដល់បាល់ទាត់កម្ពុជារបស់រូគីនៅពេលនេះបានខ្លាយជាការពិតហើយនៅចំពោះមុខអ្នកកសែតជាច្រើនលោកហុងដាបានបញ្ជាក់ថាចំពោះវិស័យបាល់ទាត់នៅកម្ពុជាលោកមានបេសកកម្ម2នៅចំពោះមុខគឺទី1លោកនឹងបង្កើតរបៀបលេងថ្មីដែលជារបស់កម្ពុជាហើយវានឹងចាប់ផ្ដើមចេញពីក្រុមជំរឿនជាតិនិងទៅកាន់ក្លឹបបាល់ទាត់នានានៅក្នុងស្រុករីឯបេសកកម្មទី2វិញគឺលោកនឹងជួយផ្សព្វផ្សាយនៅអ្វីដែលល្អៗដូចជាវប្បធម៌និងសម្បត្តិបេតិកភណ្ឌរបស់កម្ពុជាទៅកាន់ពិភពលោកមានវ័យ32ឆ្នាំកេសុគេហុងដាកំពុងតែលេងឲ្យក្លឹប Melbourne Victory នៅក្នុងប្រទេសអូស្ត្រាលីចាប់តាំងពីឆ្នាំ2004មកដល់ឆ្នាំ2018នេះហុងដាធ្លាប់លេងឲ្យក្លឹបនៅក្នុងប្រទេសជប៉ុនក្លឹបនៅហូឡង់រុស្ស៊ីអ៊ីតាលីនិងនៅចុងក្រោយលេងនៅក្លឹបនៅមិចស៊ីសម្រាប់ប្រទេសកម្ពុជាវិញកីឡាករបាល់ទាត់លំដាប់ពិភពលោករូបនេះបានជួយជំរុញជ្រែងបង្កើតក្លឹបបាល់ទាត់ស៊ូទីឡូអង្គបអេស៊ីដែលមានមូលដ្ឋាននៅក្នុងខេត្តសៀមរាបនិងកំពុងតែលេងនៅលីគកំពូលកម្ពុជាកេសុគេហុងដាក៏ធ្លាប់ចូលរួមប្រយុទ្ធលើវាស្មៅនៅកីឡាដ្ឋានជាតិអូឡាំពិកកម្ពុជាតទល់នឹងក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាម្ដងដែរកាលពីឆ្នាំ2015កន្លងទៅយ៉ាងណាក៏ដោយសម្រាប់ការមកដឹកនាំក្រុមជម្រើសជាតិកម្ពុជាចំនួនគ្រូបង្វឹកចាស់សញ្ជាតិប្រេស៊ីលនេះកេសុគេហុងដាបានអះអាងថារូគីនឹងមិនបានចុះផ្ទាល់ជាមួយក្រុមកីឡាករបានច្រើនទេដោយសារតែមានការរវល់ច្រើនក៏ប៉ុន្តែរូគីនឹងដឹកនាំកិច្ចប្រជុំមួយសប្តាហ៍ម្ដងតាមរយៈវីដេអូ Conference ជាមួយនឹងក្រុមការងារនៅក្នុងប្រទេសកម្ពុជាភារកិច្ចបន្ទាប់ក្រោយពីការដំណើរជាគ្រូធំក្រុមជម្រើសជាតិកម្ពុជានេះកេសុគេហុងដានឹងត្រូវដឹកនាំក្រុមជម្រើសជាតិកម្ពុជាចូលរួមប្រកួតក្នុងព្រឹត្តិការណ៍ AFS ស៊ីស្គីខាំនៅខេត្តវិជការខាមូនីនៅក្នុងប្រទេសឡាវក្រុមជម្រើសជាតិកម្ពុជាស្ថិតនៅក្នុងពូល A ដោយនឹងត្រូវតទល់ជាមួយនឹងក្រុមម្ចាស់ផ្ទះឡាវវៀតណាមម៉ាឡេស៊ីនិងមីយ៉ាន់ម៉ានៅក្នុងសប្តាហ៍នេះដើមកញ្ឆាជាង 5,000 ដើមត្រូវបានសមត្ថកិច្ចកងរាជអាវុធហត្ថខេត្តតាកែវកាប់និងដុតបំផ្លាញចោលនៅក្នុងភូមិជ្រោយឃុំព្រះបាទជន់ជុំស្រុកគិរីវង្សខេត្តតាកែវនិងបំផ្លាញអាងស្តុកទឹកសម្រាប់ស្រោចដំណាំកញ្ឆាទាំងនោះបានចំនួន10កន្លែងទៀតគិតពីខែកុម្ភៈដល់ថ្ងៃទី9ខែសីហាឆ្នាំនេះការបំផ្លាញដើមកញ្ឆានៅក្នុងភូមិសាស្ត្រខេត្តតាកែវនេះគឺមានចំនួនជិត 100,000 ដើម
ដែលនៅថ្ងៃទី12សីហាម្សិលមិញគឺជាទិវាសត្វដំរីពិភពលោកឆ្នាំ2018ឈានទៅក្នុងឱកាសនោះអង្គការមូលនិធិសកលសម្រាប់អភិរក្សធនធានធម្មជាតិហៅកថា WWF Cambodia បានអំពាវនាវឲ្យមានការរួមគ្នាការពារសត្វដំរីខណៈសត្វដំរីកំពុងប្រឈមនឹងការបាត់បង់ទីជម្រកដោយសារតែការកាប់បំផ្លាញព្រៃឈើនិងការបាញ់សត្វព្រៃជាដើមម្សិលមិញនេះសហព័ន្ធកីឡាបាល់ទាត់កម្ពុជាបានសម្រេចតែងតាំងកំពូលកីឡាករជប៉ុនកៃសុគិហុងដាធ្វើជាគ្រូបង្វឹកថ្មីរបស់ក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាគ្រូបង្វឹកថ្មីនេះចូលមកបង្ហាត់ក្រុមជម្រើសជាតិកម្ពុជាដោយស្ម័គ្រចិត្តមិនយកប្រាក់ខែនោះឡើយទាំងអ្នកប្រឡូកក្នុងវិស័យបាល់ទាត់ទាំងអ្នកគាំទ្របាល់ទាត់នៅក្នុងប្រទេសកម្ពុជាសុទ្ធតែមានការភ្ញាក់ផ្អើលមែនទែនចំពោះរឿងនេះហើយសង្ឃឹមថាហុងដានឹងធ្វើឲ្យបាល់ទាត់កម្ពុជារីកចម្រើនទៅមុខថែមទៀតដូច្នេះវត្តមានរបស់ហុងដានឹងធ្វើឲ្យវិស័យបាល់ទាត់កម្ពុជាប្រែប្រួលដូចម្តេចខ្លះសូមស្ដាប់សេចក្តីរាយការណ៍របស់វ៉ាន់សុគន្ធាលោកសន្តិសុខាប្រធានសហព័ន្ធកីឡាបាល់ទាត់កម្ពុជាបានអះអាងថាមានហេតុផល3ដែលសហព័ន្ធកីឡាបាល់ទាត់កម្ពុជាសម្រេចតែងតាំងកីឡាករកេសុគេហុងដាធ្វើជាគ្រូបង្វឹកថ្មីសម្រាប់ក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាហេតុផលទាំង3នោះគឺទី1គឺធំជាងគេគឺយើងគ្មានលុយយើងខ្វះលុយយ៉ាងទី1ធំជាងគេតែໃຄរបស់រាយពីរឿងបាល់ទាត់ហ្នឹងយើងដឹងហើយគ្រូបាល់ទាត់តម្លៃខ្លួនគ្រូបាល់ទាត់ចាយលុយច្រើនណាស់គ្រូដែលលេងណែនេះនោះគឺចាយលុយច្រើនគ្រូដែលនៅប្រទេសជិតខាងយើងសត្វរាប់មើលដុល្លារនោះហើយយើងមិនមានលុយគ្រប់គ្រាន់ទេប្រាប់ជួលគ្រូអានទី1គេគួរស្ដាប់ហ្មងបាទទី2គឺពាក់ព័ន្ធជាមួយនឹងការស្ម័គ្រចិត្តរបស់កីឡាករហុងដាផ្ទាល់គឺដោយសារតែការស្ម័គ្រចិត្តរបស់កីឡាករអន្តរជាតិហុងដាផ្ទាល់ដែលគាត់បានជ្រើសរើសយកអាជីពបាល់ទាត់របស់គាត់ដើម្បីនឹងមកជួយនឹងផ្សព្វផ្សាយជាពិសេសនិយាយស្រួលស្រាប់តែម្ដងទៅគឺជួយទៅដល់ការអភិវឌ្ឍបាល់ទាត់នៅកម្ពុជារបស់យើងនឹងគេចំណុចទី2លោកសៅសុខាបន្តទៀតថាចំណុចទី3ចំណុចទី3យើងបានដឹងហើយគឺថាក្រុមបាល់ទាត់ជំនឿជារបស់យើងឈុតធំឈុតតូចទៅបើប្រៀបធៀបបាល់ទាត់នៅក្នុងតំបន់ហ្នឹងគឺយើងនៅក្នុងស្ថានភាពមួយយើងនៅពីក្រោមគេចិត្តនឹងក្បែរក្រោមគេទទួលស្គាល់ការពិតសមត្ថភាពកីឡាករយើងនេះបាទអញ្ចឹងអាមូលហេតុធំធំមានមូលហេតុ3ហ្នឹងលុយការស្ម័គ្រចិត្តរបស់គ្រូអំឡែងនៃហុងដាហើយជាមួយនឹងសមត្ថភាពកីឡាករក្រុមជម្រើសជាតិរបស់យើងបើប្រៀបធៀបជាមួយគេជិតខាងវានៅក្នុងកម្រិត1តែយើងមិនទាន់ខ្ពស់អញ្ចឹងទេមូលហេតុទាំងអស់ហ្នឹងហើយដែលយើងជ្រើសរើសយកគាត់មកធ្វើជាគ្រូបង្វឹកឲ្យក្រុមបាល់ទាត់ជម្រើសជាតិរបស់យើងមានវ័យ32ឆ្នាំហុងដាកំពុងតែលេងឲ្យក្លឹប Melbourne Victory នៅក្នុងប្រទេសអូស្ត្រាលីចាប់តាំងពីឆ្នាំ2004មកដល់ឆ្នាំ2018នេះហុងដាធ្លាប់លេងឲ្យក្លឹបល្បីៗនៅក្នុងប្រទេសជប៉ុនក្លឹបនៅហូឡង់រុស្ស៊ីអ៊ីតាលីនិងនៅចុងក្រោយនៅមីស៊ិកសម្រាប់ប្រទេសកម្ពុជាវិញកីឡាករបាល់ទាត់លំដាប់អន្តរជាតិរូបនេះបានជួយជ្រោមជ្រែងបង្កើតក្លឹបបាល់ទាត់ Sotilo Angkor SC ដែលមានមូលដ្ឋាននៅក្នុងខេត្តសៀមរាបនិងកំពុងតែលេងនៅលីគកំពូលកម្ពុជាហុងដាក៏ធ្លាប់ចូលរួមប្រយុទ្ធលើវាស្មៅពហុកីឡាដ្ឋានជាតិអូឡាំពិកកម្ពុជាតទល់នឹងក្រុមជម្រើសជាតិកម្ពុជាម្ដងដែរកាលពីឆ្នាំ2015កន្លងទៅក៏ប៉ុន្តែនៅពេលនេះហុងដាបានក្លាយទៅជាគ្រូបង្វឹកថ្មីរបស់ក្រុមជម្រើសជាតិកម្ពុជាលោកមេចាន់ណាគ្រូបង្វឹករបស់ក្លឹបបាល់ទាត់ Naga បានសម្ដែងនឹងការរីករាយចំពោះវត្តមានគ្រូបង្វឹកថ្មីនេះលោកថាគ្រូបង្វឹកថ្មីសញ្ជាតិជប៉ុនរូបនេះនឹងនាំយកនូវអ្វីដែលថ្មីសម្រាប់ក្រុមកីឡាករជម្រើសជាតិកម្ពុជាពួកខ្ញុំគិតថាហុងដាគាត់អញ្ជើញមកកាន់ជម្រើសជាតិនេះគឺជាល្អមួយសម្រាប់ប្រជាយើងនិងកីឡាករយើងដែលគាត់ថាគាត់បានទទួលបទពិសោធន៍ថ្មីពីកីឡាករដែលមានជ័យលាភពីឈ្មោះល្បី
ក៏មិនសល់ខ្លាំងជាងគឺថាវាអនុប្រាគួរនៅទម្រង់លេងអាចជាអ្វីជាល្អសំខាន់គឺល្អសម្រាប់បាល់ទាត់ហ្មងបងហូមណាក៏ជាកីឡាករជាថាជាកីឡាករលំដាប់ពិភពលោកអញ្ចឹងគាត់ជាកីឡាករម្នាក់ដែលស្ថិតក្នុង idol របស់កីឡាករខ្មែរយើងភាគច្រើនមែនទែនជា idol របស់គាត់អញ្ចឹងចង់និយាយថាឆ្លងកាត់បទពិសោធន៍របស់គាត់ជាច្រើនឆ្លងកាត់ការលេងរបស់គាត់ឆ្លងកាត់ប្រទេសជាច្រើនគាត់រស់នៅឆ្លងកាត់បទពិសោធន៍ការលេងរបស់គាត់ជឿថាគាត់នឹងនាំអ្វីដែលថ្មីសម្រាប់បាល់ទាត់កម្ពុជាយើងហើយពេលបាល់ទាត់កម្ពុជាយើងបានច្រើនបាទចំណែកលោកប្រាក់សវណ្ណារាដែលជាអតីតគ្រូបង្វឹកជម្រើសជាតិកម្ពុជាក៏មើលឃើញមិនជាខុសគ្នានឹងលោកមាសចន្ទដែររឿងនោះវាមានផលចំណេញច្រើនសម្រាប់យើងតាមរយៈជួបរបស់គាត់ហ្នឹងព្រោះវាអាចឲ្យកីឡាករយើងដែលកំពុងតែលេងក្នុងលីកហ្នឹងគឺចាប់អារម្មណ៍ចាក់តងទៅនឹងខាអាជីពរបស់កីឡាករបាទកីឡាករបាទគាត់ហើយទី2វាធ្វើឲ្យកីឡាករទាំងអស់ហ្នឹងវាប្រឹងប្រែងកាន់តែខ្លាំងជាងមុនពីព្រោះយើងដឹងហើយថាគាត់ក៏មានជាគ្រូដែលចោះជាប់មកពួកយើងដែរគាត់មានលវលជាមួយនឹងក្លឹបដែលមានកុងត្រាហើយគាត់មានក្រុមការងារគាត់ផ្ទាល់ដែលកំពុងធ្វើការនៅក្នុងផ្លែយើងចឹងណាចំពោះលោកសៅសុខាវិញខ្ញុំគិតថាបញ្ហាបច្ចេកទេសគឺមួយប៉ុន្តែអំពីចិត្តសាស្ត្រវិញគឺម្យ៉ាងទៀតបញ្ហាបច្ចេកទេសហ្នឹងវាម្យ៉ាងហើយណាបញ្ហាបច្ចេកទេសប៉ុន្តែបញ្ហាចិត្តសាស្ត្រហ្នឹងក៏វាជាម្យ៉ាងដែរពីព្រោះថាយើងដឹងហើយការលេងបាល់មិនមែនលេងតែកម្លាំងទេមិនមែនលេងតែបច្ចេកទេសទេគឺយើងមានលេងចិត្តសាស្ត្រទៀតផងយើងប្រើខួរក្បាលអញ្ចឹងវត្តមានរបស់កីឡាករដែលមានកេរ្តិ៍ឈ្មោះលេងនៅក្នុងលំដាប់អន្តរជាតិហើយមកធ្វើគ្រូបង្វឹកឲ្យក្រុមបាល់ទាត់នៅក្នុងប្រទេសកម្ពុជាខ្ញុំជឿថានឹងធ្វើឲ្យកីឡាករជំនឿជាតិកម្ពុជារបស់យើងដែលបានត្រូវជឿរឿងឲ្យមកបំពេញតួនាទីជាក្រុមជំនឿជាតិហ្នឹងគាត់នឹងយល់អំពីតម្លៃឲ្យគាត់នឹងកាត់ខំប្រឹងប្រែងដើម្បីធ្វើខ្លួនគាត់ឲ្យបានល្អស័ក្តិសមទៅនឹងការចំណាយពេលវេលានិងការដែលបានលះបង់របស់កីឡាករដែលគាត់មកជួយក្នុងការគ្រប់គ្រងដល់ការប្រកួតបាល់ទាត់ជាតិរបស់យើងនឹងទី1ទី2វត្តមានរបស់កីឡាករដែលមានកេរ្តិ៍ឈ្មោះល្បីល្បាញនៅក្នុងពិភពលោករបស់ប្រទេសជប៉ុននេះក៏នឹងជួយទាក់ទាញបាននៅការចូលរួមគ្រប់គ្រងពីស្ថាប័នការគ្រប់គ្រងបាល់ទាត់ជាពិសេសគឺស្ថាប័នយុវជនយុវនារីរបស់យើងហើយស្ដៅទីនេះគឺមានការចាប់អារម្មណ៍ពីបណ្ដាក្រុមហ៊ុនដែលទទួលទានដើម្បីនឹងជួយធ្វើការឧបត្ថម្ភដើម្បីឲ្យសហព័ន្ធកីឡាបាល់ទាត់កម្ពុជាឲ្យវិស័យកីឡាបាល់ទាត់កម្ពុជាយើងនឹងគឺមានលទ្ធភាពមានថវិកាដើម្បីនឹងការអភិវឌ្ឍនៅយុទ្ធសាស្ត្ររបស់ខ្លួនបាទគេខាងមុខតទៅទៀតបាទជួឃើញដូចគ្នានេះដែរលោកមេចនាខ្ញុំជឿបងខ្ញុំជឿថា 100% ទស្សនជននឹងបានដឹងការឡើងជាបោះឆ្នោតតែទោះមួយរយៈនេះគឺជាមួយជាជាងស្ងាត់បន្តិចដោយសារឡើយយើងក៏មិនបានគួរទីផ្លូវការច្រើនដែរហើយក៏មិនមានធូរមិត្តភាពច្រើនដែរអញ្ចឹងហើយចូលពីវត្តមានគាត់មកខ្ញុំជឿថាការកើនឡើងនៃចំនួនអ្នកទស្សនាអ្នកចូលមើលនៃជុំជាមួយជាងខ្ញុំជឿថាការឡើងទីមួយខ្ញុំជឿថាអ្នកដែលចូលរួមគឺគេចង់មើលទម្រង់បាល់ទាត់យើងថាយើងឡើងប៉ុណ្ណាល្អប៉ុណ្ណានៅពេលដែលគ្រូថ្មីមកដែរជាគ្រូសម្រាប់គ្រប់លោកអញ្ចឹងបាទគេនិយាយថា 100% គឺយើងនឹងទាញទស្សនជនមកច្រើនជាងមុនបាទជាការកត់សម្គាល់សមត្ថភាពលេងបាល់ទាត់របស់ក្រុមជម្រើសជាតិកម្ពុជានៅមានកម្រិតនៅឡើយបើប្រៀបធៀបទៅនឹងប្រទេសក្នុងតំបន់ជាពិសេសប្រទេសថៃនិងវៀតណាមជាដើមដូច្នេះហើយភាគច្រើននៃការប្រកួតទាំងមិត្តភាពនិងផ្លូវការក្រុមជម្រើសជាតិកម្ពុជាមិនសូវទទួលបានផលល្អទេបើទោះបីជានៅពេលនេះអ្នកគ្រប់គ្រងកម្ពុជាកំពុងមានការកើនឡើងយ៉ាងខ្លាំងក៏ដោយបណ្ដាគ្រូបង្វឹកបាល់ទាត់ខ្មែរនីមួយៗនិយាយដូចគ្នាថានេះគឺបណ្ដាមកពីកម្ពុជាខ្វះនៅថ្នាក់បណ្ដុះបណ្ដាលខាងបាល់ទាត់លោកប្រាក់សវណ្ណរាជាធម្មតាបើកាលណាយើងនិយាយអំពីការរីកចម្រើនយើងកលែកទៅមើលការអភិវឌ្ឍវិញឧទាហរណ៍ជាក់ស្ដែងដូចជាក្រុមវៀតណាមដែលអុយ23ឈានបោកប្រាក់ទាត់ AC Under 23ហ្នឹង
គឺគេធ្វើពីមុនហ្នឹង10ឆ្នាំហើយហ្នឹងបាទទាំងក្រុមហ៊ុនអញ្ញាឡាយទាំងទី TNT Hanoi អីគឺគេធ្វើខ្លាំងណាស់នៅវៀតណាមគេចាប់ដើមប្រកាន់តែពីនេះយើងចាំបាន Arsenal ដែលបានជួយវៀតណាមតែយ៉ាអញ្ចឹងហេតុផលទាំងអស់ហ្នឹងហើយដែលចង់និយាយថាដែលធ្វើឲ្យក្រុមវៀតណាមនេះខ្លាំងអញ្ចឹងដល់ឡាយពេលយើងក្លែកមកលើប្រទេសយើងវិញយើងទើបតែចាប់ដើមប្រហែលឆ្នាំនេះទេមកពីមុនមកយើងអត់ដែលមានដែរក៏តែអាការយកចិត្តទៅដាក់តែព័ន្ធនៃការអភិវឌ្ឍន៍វានៅកម្រិតទាបទៀតមែនតើបាទត្រឹមតែយើង4ឆ្នាំមកចាប់ពីឆ្នាំ2014 2013 2014 2015នេះយកតាមធ្វើអាកាដេមីហ្នឹងអញ្ចឹងហេតុផលហ្នឹងហើយដែលយើងមើលឃើញថាការអភិវឌ្ឍន៍យើងនៅយឺតជាងគេគឺដោយសារតែយើងអត់មានថ្នាលរឹងមាំហ្នឹងឯងបាទអញ្ចឹងខ្ញុំគិតថាចាប់ពីឆ្នាំ2023ទៅខ្ញុំគិតថាយើងអាចនឹងមានថ្នាលរឹងមាំជាងហ្នឹងចំណែកលោកនេះតាវិញជាសំខាន់បំផុតគឺសំខាន់គោលគឺយើងខ្វះគឺថា academy បងថាបងថ្នាលយើងខ្វះមែនទែននៅក្នុងស្រុកខ្មែរយើងឃើញច្រើនតែធ្វើថ្នាលបានត្រឹមត្រូវគឺមានតែក្លឹបក្នុងពេញក្រោនមួយដែលមានថ្នាលបានបដោះជាប់រហូតតែក្រៅពីហ្នឹងគឺក្លឹបផ្សេងៗគឺអត់មានថ្នាលណាដែលច្បាស់លាស់ដូចក្នុងពេញក្រោនបាទហើយយើងឃើញមានលទ្ធភាពទីមួយក្រុមមួយទៀតតែមានតែមួយក្រុមដែលអត់គ្រប់គ្រាន់នៅប្រទេសជាច្រើនគេនៅប្រទេសគេមានថ្នាលច្រើនណាក្រុមមួយតែមានថ្នាលទាំងអស់អញ្ចឹងតកតោនឹងថ្នាលរបស់តែក្នុងថ្នាលគឺសំខាន់ណាស់បើយកមានថ្នាលទេយើងប្របាកយកឈ្នះវាអញ្ចឹងតោះយើងមានថ្នាលហើយបើមានកលាករល្អល្អបាទទី1បាទទី2គឺចាត់តូននឹងលីកហ្មងចាត់តូននឹងលីកតោះតែលីកយើងមានលីកយើងខ្លាំងបាទជាមួយជាងខ្លាំងដែរបើលីកយើងខ្សោយគឺជាមួយជាងខ្សោយហ្មងហើយគេចាំថាលីកខ្មែរយើងយើងតែមកចាប់ផ្ដើមតោះបានខ្លាំងហ៎យើងមើលទស្សនវិជ្ជាគាត់មកមើលប្រគល់សំខាន់បាន3 400នាក់អីមកមើលអញ្ចឹងវាខុសពីមកគិតជាមួយជាមួយចិត្តគឺខុសគ្នាមកជាមួយចិត្តតែ60000នាក់បើមើលមកប្លុកមកលីកនេះត្រឹម5 4-500នាក់អញ្ចឹងវាខុសគ្នាឆ្ងាយពេកបើសិនជាលីកយើងខ្លាំងខ្ញុំជឿថាជាមួយចិត្តយើងខ្លាំងហើយអញ្ចឹងតើតោងពីចំណុចដែរខ្ញុំមើលឃើញគឺពីចំណុចហ្នឹងទី1គឺតើតោងអាកាដេមីយើងខុសថ្នាលទី2គឺយើងនៅខ្សោយបងបាទប្រធានសាព័ន្ធកីឡាបាល់ទាត់កម្ពុជាលោកសៅសុខាក៏បានទទួលស្គាល់ដែរលើចំណុចខ្វះថ្នាលបណ្ដុះបណ្ដាលផ្នែកកីឡាបាល់ទាត់នេះតែយ៉ាងណាក៏ដោយលោកអះអាងថានៅពេលនេះកម្ពុជាកំពុងដំណើរការបង្កើតថ្នាលបាល់ទាត់នេះដែលតាមគម្រោងនឹងធ្វើឡើងនៅគ្រប់25រាជធានីខេត្តតែម្ដងលោកសៅសុខាយើងបានដឹងថាខ្លួនយើងនៅទីណាដូចខ្ញុំបានបញ្ជាក់ខាងដើមថាយើងនៅខ្សោយនៅខ្សោយច្រើនរឿងចូលចិត្តឬណាស់លទ្ធផលដែលយើងប្រកួតនេះមិនទាន់ធ្វើឲ្យយើងទៅចិត្តដល់ទេបាទមិនមែនតែអ្នកគ្រប់គ្រងទេដែលចង់បានជោគជ័យចង់បានលទ្ធផលសហព័ន្ធនឹងគឺចង់បានខ្លាំងណាស់ប៉ុន្តែអ្វីទាំងអស់វាមិនចំណុះទៅលើខាងតែយើងតែប្រកបទេវាមើលរឿងពេលវេលាលទ្ធភាពធនធានរបស់យើងដែលយើងមានផងដែរបាទអញ្ចឹងហើយក្នុងស្មារតីនេះយើងបានដកពិសោធន៍ទៅយើងឃើញថាក្រុមបាល់ទាត់របស់យើងក្រុមជ្រើសជាតិជុតធំរបស់យើងនៅពេលបច្ចុប្បន្ននេះគឺយើងមិនបានរៀបចំកម្មវិធីអភិវឌ្ឍន៍ឲ្យបានត្រឹមត្រូវទេកាលពី4ឆ្នាំមុនដូចយើងបានជឿស្រាប់ហើយប្រទេសយើងក៏តែពីឈ្លោះគ្នាពីសង្គ្រាមពីអីមកអញ្ចឹងទៅអាពេលវេលាយើងនឹងគិតទៅរករឿងបញ្ហាឆ្នាំបាយរកខោអាររត់ពីពាក់ហ្នឹងសាលារៀនគេសំខាន់ណាស់បើរឿងកីឡាហ្នឹងយើងមិនស្ូវបានទេប្រមូលផ្ដុំបានទេប៉ុន្តែឥឡូវយើងមានឱកាសណាយើងមានសុខសន្តិភាពយើងមានវិទ្យុបត់ណានៃរកទទួលទានហ្នឹងគឺជាឱកាសយើងហើយចឹងហើយបានសហព័ន្ធឥឡូវនេះគឺត្រូវតែចាប់ផ្ដើមរៀបចំឲ្យមានសាលាបំរុងទិសបាល់ទាត់នៅគ្រប់25រាជធានីខេត្តលោកសៅសុខាសង្កត់ធ្ងន់បន្ថែមទៀតថាគឺបានន័យថាខេត្តនីមួយមួយយើងជ្រើសរើសយកសាលាចំណែកទូទៅអនុវិទ្យាល័យវិទ្យាល័យហ្នឹងដែលមានក្មួយក្មួយពងករៀនហ្នឹងយើងសហការជាមួយក្រសួងអប់រំយុវជននិងកីឡាយើងកសាងទីលានបាល់ទាត់ដែលយើងមានកម្មស្មៅតាមស្តង់ដារយ
យើងមានរៀបចំបណ្ដុះបណ្ដាលហើយយើងនឹងបញ្ជូនគ្រូដើម្បីនឹងទៅបង្ហាត់ក្មេងៗខួយខួយក្មេងៗនឹងឲ្យគាត់លេងទៅតាមគួនផ្នែកចេះបាល់ទាត់ហ្នឹងយើងផ្ដល់សម្ភារៈយើងអ្នកដែលហាត់នឹងមានវិស័យគឺនៅណៃណាត់យើងរៀបចំជាក្រុមទាំងក្មេងស្រីទាំងក្មេងប្រុសកំណត់អាយុហ្នឹងរួចហើយយើងនឹងរៀបចំឲ្យមានការប្រកួតជាខាប់ជាលីកតាមរយៈការប្រកួតពីសាលាមួយទៅសាលាមួយនេះនឹងធ្វើឲ្យវិស័យកីឡាបាល់ទាត់របស់យើងជាពិសេសកីឡាកររបស់យើងយើងនឹងជ្រើសបានក្មេងឬក៏ក្មួយក្មួយដែលមានវិស័យដែលមានអនាគតប្រកបសល់ហ្នឹងដើម្បីយើងយកគាត់មកដើម្បីរៀបចំជាក្រុមជម្រើសជាតិឬមួយក៏បញ្ជូនទៅក្នុងសាលាបាល់ទាត់ជាតិដើម្បីយើងអភិវឌ្ឍគាត់ទៅតាមស្តង់ដារដើម្បីក្លាយជាកីឡាករអាជីពសម្រាប់ពេលអនាគតបាទយើងនឹងមានគម្រោងធ្វើដូច្នេះហើយមិនមែនតែមានទេតែលើគម្រោងយើងចាប់ដើមហើយបានពង្រឹងការបាទកំពុងចាប់ដើមធ្វើហើយបាទបាទបាទយើងកំពុងដំណើរការបាទ